ឃើញតែសភាពបែបវាស្រ័យវាស្រូវគេស្អាតចឹងណាឃើញចង់មានគូលំហែបែបស៊ីចម្ពូដូចគេដូចឯណាណឹងអូអ្នកអស់គ្នាគាត់ណាស់ឃើញក៏មានអារម្មណ៍ថាដូចបានឡើងឋានសួគ៌ចឹងយេមែនក្លាយកំសាន្តជាក្រុងគេមកឡៃនេះវ៉ៃបចេញមកគឺចាក់ចំបេះដូងគ្រប់វ័យមកឃើញហើយយើងចាំមកលេងភ្លាមភ្លាមហើយទីតាំងគេកាន់តែងាយស្រួលគឺនៅក្នុងស្ពានលឿនណាស់មកអញ្ចឹងអ្នកនៅភ្នំពេញក៏អាចមក enjoy that sweet sweetលក្ខណៈវិលមៀតបានចឹងណាកន្លែងគេនេះគឺអែមណាអ្នកអស់គ្នាសម្រាប់អ្នកធ្វើដំណើរតាមស្ពានអ្នកលឿងក៏អាចឈានចូលមកភ្លក់រសជាតិបរិយាកាសបែបថ្មីថ្មីនៃបានណាគឺមានឈ្មោះថាវាស្រ័យក្បែរស្ពានអ្នកលឿងស្ថិតក្នុងស្រុកពីមរខេត្តភ័យវែងចឹងណាគេចាប់លក់ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង9យប់គឺមានម្ហូបបែបកំងជូនមកមែនតើមានកាហ្វេនិងភេសជ្ជៈគ្រប់មុខហើយបាយដែរពិសេសអ្នកលក់អូរីលឿនណាធូរថ្លៃទៀតខ្ញុំចូលចិត្តបរិយាកាសនៅកន្លែងគេនេះអ្នកអស់គ្នាទស្សនភាពជុំវិញមកទៅគឺធម្មជាតិពិតពិតមានស្រែមានស្រូវធ្វើអារម្មណ៍យើងគឺស្រស់ស្រាយមានខ្យល់អាកាសត្រជាក់ជាក់ចាំទៀតអូយនិយាយពីថាមានទុកបង្វល់ឲ្យមកមកមករំសាយបាត់អស់ហត់ដឹងខ្លួនមកហើយបណ្ដាក់ចូលចិត្តថតទៅវិញគឺកាន់តែទាក់ទាញស្អាតគ្រប់ជ្រុងកន្លែងណាថតចេញមកក៏ខ្ជូតខ្ជូតដែរហើយកន្លែងនេះគឺអាចនិយាយបានថាជាសេចក្តីសុខផ្លូវអារម្មណ៍ឯងសម្រាប់អ្នកចូលចិត្តដើរលំហែចង់បានកន្លែងកំសាន្តថ្មីថ្មីប្លែកប្លែកអាចមកសាកបានណាអរគុណបាយបាយកុំភ្លេចចូលទៅមើលវីដេអូដូចនេះជាច្រើនទៀត